ទស្សនិកជនជាទីគោរពយោងតាមការចេងផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអังกฤษទី28ខែមិថុនាឆ្នាំ2022បានឲ្យដឹងថាបੰដាមេដឹកនាំនៃក្រុមប្រទេស G7 បានជំរុញឲ្យប្រទេសចិនត្រូវតែដាក់សម្ពាធលើរុស្ស៊ីដើម្បីបញ្ឈប់ការឈ្លានពានអ៊ុយក្រែនភ្លាមៗនិងដោយគ្មានលក្ខខណ្ឌ មេដឹកនាំក្រុមប្រទេស G7 បានជំរុញប្រទេសចិនឲ្យប្រកាន់ខ្ជាប់នៅគោលការណ៍នៃដំណោះស្រាយជាលំដាប់ដោយសន្តិវិធីដោយដាក់សម្ពាធលើប្រទេសរុស្ស៊ីឲ្យបញ្ឈប់ការឈ្លានពានលើអ៊ុយក្រែននិងទម្លាក់ការទាមទារដែនសមត្ថដីទៅលើទឹកដីរបស់ខ្លួននៅក្នុងសមត្ថចិនខាងត្បូងនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី28ខែមិថុនាឆ្នាំ2022ក្រុមប្រទេស G7 បាននិយាយថាប្រទេសចិនត្រូវតែដាក់សម្ពាធ រុស្ស៊ីឲ្យដកកងទ័ពរបស់ខ្លួនចេញពីអ៊ុយក្រែនភ្លាមៗនិងដោយគ្មានលក្ខខណ្ឌដោយចងអុលទៅការសម្ដែងចិត្តរបស់តុលាការយុតិធធម៌អន្តរជាតិសម្រាប់ទីក្រុងមូស្គូក្នុងការផ្អាកប្រតិបត្តិការយុធធាក៏ដូចជាដំណោះស្រាយពាក់ព័ន្ធរបស់មហាសន្និបាតអង្គការសហប្រជាជាតិនៅក្នុងសេចក្តីថ្លែងការណ៍មួយបន្ទាប់ពីកិច្ចប្រជុំកម្ពុជារយៈពេល3ថ្ងៃបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះស្ថានភាពនៅសមុទ្រចិនខាងកើតនិងខាងត្បូងហើយប្រឆាំងនឹង សកម្មភាពប៉ុនប៉ងឯកតោភិកីក្នុងការផ្លាប់បដិស្ថានភាពដោយកម្លាំងឬការបង្កាត់បង្ខំសិកដីថ្លង្ការបាននិយាយថាយើងសង្កត់ធ្ងន់ថាមិនមានមូលដ្ឋានផ្លូវច្បាប់ណាមួយសម្រាប់ការទាមទារដែនសមុទ្រដល់ធំរបស់ចិននៅក្នុងសមុទ្រចិនខាងត្បូងទេ